យន្តហោះចម្បាំងរបស់អ៊ុយក្រែនបើកបុកគ្នានៅលើទីលាននីលំហអាកាសដែលពួកគេហាត់ធ្វើសមយុទ្ធសេចក្តីរាយការណ៍ឲ្យដឹងថាអ្នកបើកបរស្លាប់ទាំងអស់ជើងស្បើមមួយឆ្នាំកម្រិតពីពពលូ Gansberg a real German premium beer សេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែន Interfax បានចុះផ្សាយនៅថ្ងៃទី29សីហានេះបានដឹងថាការធ្លាក់យន្តហោះនៅតំបន់ Zhytomyr បានបណ្តាលឲ្យអ្នកបើកបរយន្តហោះយ៉ាងតិច3អ្នកបានស្លាប់ការធ្លាក់យន្តហោះនោះគឺស្ថិតក្នុងស្ថានភាពដែលពួកគេហាត់វឹកវើអ្នកជំនាញមកពីអគ្គសេនាធិការកងទ័ពអ៊ុយក្រែននិងមេបញ្ជាការកងទ័ពអាកាសរបស់ប្រទេសនេះកំពុងបើកការស៊ើបអង្កេតហើយទីប្រឹក្សាតំណាក់តំណងលំហអាកាសក៏បាននិយាយថាឧបទ្វេតនេះវាកើតឡើងដោយសារតែអាចមកពីរឿងដែលអ្នកបើកបរស្ថិតក្នុងស្ថានភាពធ្វេសប្រហែសឬរំលោភដែនអាកាសនៃលំហអាកាសរបស់ពួកគេហើយឥឡូវនេះគឺត្រូវតែចាំបាច់ធ្វើការស៊ើបអង្កេតថាតើវាជាឧបទ្វេតដោយការបើកបុកទង្គិចគ្នាឬក៏ឧបទ្វេតបិទដោយគ្រោះថ្នាក់ប្រការអ្វីនោះយោងតាមពួកមន្ត្រីឲ្យដឹងថាប្រនបត្តិការនៃការបើកបររបស់យន្តហោះនោះវាស្ថិតនៅក្នុងប្រនបត្តិការនៃការវឹកហាត់តែប៉ុណ្ណោះហើយយន្តហោះនោះបានផ្ទុះធ្លាក់នៅចំពេលដែលមានការធ្វើសេចក្តីរាយការណ៍មកថាមានការផ្ទុះធ្លាក់បុកចំយន្តហោះមួយគ្រឿងទៀតហើយយន្តហោះមួយគ្រឿងទៀតនោះក៏ស្ថិតក្នុងស្ថានភាពជាយន្តហោះបើកវឹកវើផងដែរប៉ុន្តែសំណួរសួរថាហេតុអ្វីបានជាពួកគេសម្រេចបើកឲ្យមានការប៉ះទង្គិចគ្នាដូចនេះនេះជាអ្វីដែលត្រូវបើកការស៊ើបសួរដូចនេះនៅបតាមលោកស្រីតានទីណាសាប់ចានដែលជាទីប្រឹក្សាលំហអាកាសនៃប្រទេសអ៊ុយក្រែនទទួលបន្ទុកតំណាក់តំណងអាកាសចរនិងតំណាក់តំណងកងទ័ពអាកាសរបស់អ៊ុយក្រែនផងដែរគណៈនេះការិយាល័យស៊ើបអង្កេតរបស់អ៊ុយក្រែនកំពុងតែស៊ើបអង្កេតហើយតើការធ្លាក់យន្តហោះនិងផ្ទុះធ្លាក់យន្តហោះ L39 ក្នុងពេលបើកបរនៅតំបន់ Zhytomyr នោះនាំឲ្យអ្នកបើកបរជនជាតិអ៊ុយក្រែនស្លាប់3អ្នកនោះវាស្ថិតនៅក្នុងស្ថានភាពដែលអាចរងការបាញ់ដោយគ្រាប់មីស៊ីលពីសត្រូវដែរឬទីតែជំហានដំបូងមានការស៊ើបអង្កេតដោយដឹងថាយន្តហោះនេះតំណងហោះប៉ះទង្គិចគ្នាឬប៉ះទង្គិចដោយឧបករណ៍អ្វីមួយទើបផ្ទុះធ្លាក់នោះតែយ៉ាងណាលទ្ធផលនៅតែបញ្ជាក់ថាការប៉ះទង្គិចគ្នារវាងយន្តហោះគ្នាឯងនោះហើយវាអាចកើតជារឿងទុះឧបទ្វេហេតុបែបនេះការបញ្ជាក់ដំបូងដំបូងនោះបានដឹងថាអ្នកបើកបរបានរំលោភលើគោលការណ៍ដែលហាមបើកបរដោយលក្ខណៈប្រជែងគ្នាឬក៏ហោះអួតប្រជែងគ្នាវានាំទៅរកការប៉ះទង្គិចដូចនេះហើយវារំលោភទៅលើក្រមព្រហ្មទណ្ឌនៃមាត្រា416របស់អ៊ុយក្រែនដែលហាមការហោះហើរលើលំហអាកាសទាំងឡាយណាដែលស្ថិតក្នុងសង្គ្រាមនៅពេលនេះគឺមិនត្រូវឲ្យវឹកហាត់ការបើកបរនៅលើលំហអាកាសក្បែរសមរភូមិដូចទីអ៊ុយក្រែនជាប្រទេសដែលកំពុងធ្លាក់នៅក្នុងការហែកហួរសង្គ្រាមពីសំណាក់មហាអំណាចរុស្ស៊ីប្រទេសនេះពុំដែលមានយន្តហោះទំនើបប្រើប្រាស់នៅក្នុងដៃនោះទេយន្តហោះដែលអ៊ុយក្រែនកំពុងតែប្រើប្រាស់គឺសត្វតៃយន្តហោះសម័យសហភាពសូវៀតជាយន្តហោះដែលសល់ទុកដោយសហភាពសូវៀតផងនិងយន្តហោះពីប្រទេសអតីតសហភាពសូវៀតដែលសម្រេចបញ្ជូនយន្តហោះរបស់ពួកគេទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនប្រើនៅក្នុងដៃភាគច្រើនផុតគឺMiG-29ជាយន្តហោះចាស់គម្រោងរបស់សហភាពសូវៀតយន្តហោះនោះបើនិយាយពីភាពងាយគ្រោះថ្នាក់សម្បីតែម៉ាស៊ីនរបស់វាក៏អាចងាយគ្រោះថ្នាក់ផងដែរព្រោះវាចាស់ណាស់ទៅហើយនោះហើយអ៊ុយក្រែនយកវាមកប្រើប្រាស់និងជួសជុលពិនិត្យឡើងវិញនោះគឺអំឡុងប្រទេសធ្លាក់ក្នុងសង្គ្រាមតែប៉ុណ្ណោះអ៊ុយក្រែនអះអាងថាខ្លួនគេបានបាត់បង់យន្តហោះចម្បាំងប្រភេទនេះចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅថ្ងៃទី24កុម្ភៈឆ្នាំ2022នោះគឺអ៊ុយក្រែនបាត់បង់62គ្រឿងហើយបើអ៊ុយក្រែនបាត់បង់យន្តហោះដោយសារឧបទ្វេនៃការវឹកវើហើយបើកបុកគ្នានេះពីគ្រឿងទៀតនោះវានាំឲ្យប្រទេសមួយដែលកំពុងធ្លាក់ក្នុងសង្គ្រាមនេះបាត់បង់យន្តហោះចម្បាំងរបស់ខ្លួនអស់64គ្រឿងចំណែកឯរុស្ស៊ីនៅវិញជាមហាអំណាចដែលមានយន្តហោះយ៉ាងសម្បើមបន្ទាប់ពីសហរដ្ឋអាមេរិកនោះរុស្ស៊ីមានយន្តហោះចម្បាំងដល់ទៅ4270គ្រឿងមកដល់ពេលនេះប្រទេសរុស្ស៊ីបាត់បង់យន្តហោះចម្បាំងរបស់ខ្លួនមកដល់ពេលនេះត្រឹមតែ316គ្រឿងប៉ុណ្ណោះរុស្ស៊ីនៅសល់យន្តហោះ74000គ្រឿងទៀតរុស្ស៊ីប្រហែលរហូត
តដល់យន្តហោះទំនើបទំនើបបំផុតចំនួនក្រោយរបស់ខ្លួនមានដូចជា Zhytomyr 57ជាដើមដែលយន្តហោះនេះអាចប្រៀបជាមួយនឹងយន្តហោះសហរដ្ឋអាមេរិក S-35 នៅលើសមរភូមិនោះយន្តហោះរបស់រុស្ស៊ីទាំងអស់សុទ្ធតែបំពាក់ដោយគ្រាប់មីស៊ីលហើយអាចបំពាក់ទាំងក្បាលគ្រាប់នុយក្លេអ៊ែរផងដែរយ៉ាងណាអ៊ុយក្រែនប្រកាសថាខ្លួនគេនៅសល់យន្តហោះចម្បាំងសម័យសហភាពសូវៀតតិចតួចបំផុតអ៊ុយក្រែនកំពុងតែទទួលរងចាំការថ្លាក់មកដល់នៃយន្តហោះចម្បាំង F-16 របស់សហរដ្ឋអាមេរិកដែលប្រទេសយ៉ាងហោចណាស់ចំនួន2សន្យាបញ្ជូនឲ្យអ៊ុយក្រែនចំនួន30គ្រឿងនៅក្នុងវគ្គដំបូងដែលត្រូវបញ្ជូនឲ្យអ៊ុយក្រែននៅយន្តហោះ F-16 វិច័យវិជារបស់សហរដ្ឋអាមេរិកនោះនៅដើមឆ្នាំ2024ខាងមុខនេះអ្នកជំនាញអ្នកវិភាគមើលឃើញថានៅពេលដែល F-16 ធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែននោះវាដូចជាការប្រយុទ្ធយ៉ាងសកម្មបំផុតនិងការបង្ហាញការសម្ដែងដ៏អស្ចារ្យដែល F-16 របស់សហរដ្ឋអាមេរិកនេះមានភាពសកម្មនិងប្រសិទ្ធភាពក្នុងការប្រើប្រាស់វាហើយវាអាចទប់ទល់ជាមួយនឹងយន្តហោះទំនើបរបស់រុស្ស៊ីបានទៀតផងសូម្បីតែ Zhytomyr 57របស់រុស្ស៊ីក៏ F-16 អាចនឹងមានតុល្យភាពផងដែរអ្នកជំនាញមើលឃើញថាអ៊ុយក្រែនមាន F-16 នៅក្នុងដៃចាប់ពី30គ្រឿងឡើងទៅនោះហើយដែលធ្វើឲ្យសង្គ្រាមរុស្ស៊ីអ៊ុយក្រែនអាចនឹងប្រែប្រួលនោះក៏អ៊ុយក្រែនកាន់តែមានប្រៀបជាងរុស្ស៊ីថែមទៀតក៏ថាបានTell you the story. Canter, a real German premium beer. ពិសារដោយការទទួលខុសត្រូវ ឆ្លះរង្វាន់យាឫជនថ្មីប៉ុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងស្រាបៀរ Gansberg ជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវLet me tell you the storyA real German premium beer. ពិសារដោយការទទួលខុសត្រូវ